សួស្តីបងសួស្តីចាសួស្តីអ្នកនេះរកសាចាសួស្តីអ្នកនេះលីឡាអ្នកលីឡាណាមកនឹងដែរហើយមកមួយណាគេគឺខ្ញុំមកមួយមីងធីតាប៉ុន្តែគាត់នៅខាងលើសំភះព្រះហ្អនេះហែអ្នកនាងលីឡាដែលនឹងត្រូវមកស្នាក់នៅផ្ទះលោកស្រីធីតានោះអូយត្រាប់តែលើគេនិយាយពេលមកឃើញផ្ទាល់ពិតជាមានសម្រស់ស្រស់ស្អាតមិនធម្មតាដូចគេនិយាយមែនអូណាយ៉ាងចឹងត្រូវជាក្មួយស្រីរបស់លោកស្រីធីតាផងមែនទេអត់ទេបងខ្ញុំគ្រាន់តែជាកូនឈ្នួលទេកូនឈ្នួលអ្ហេអូយកូនឈ្នួលអីមានសម្រស់ស្រស់ស្អាតយ៉ាងនេះនោះសង្ស័យតែមិនមែនជាកូនឈ្នួលធម្មតាទេមើលតើអ្នកនាងរក្សាខ្ញុំចង់សួរអ្នកនាងខ្លះតែបើសិនជាខ្ញុំនិយាយទៅលើលូអីអ្នកនាងកុំប្រកាន់ណាអឺនេះខ្ញុំឮថាអ្នកនាងចិត្តមានគូសកោបើនិយាយសួរស្ដាប់ទៅអ្នកនាងចិត្តរៀបការមែនទេអឺរឿងហ្នឹងគឺពិតប្រាកដហើយប៉ុន្តែស្ថិតក្នុងការពិចារណាសិនអ្នកនាងនិយាយចឹងគឺត្រូវហើយខ្ញុំគ្រប់គ្រងរឿងរបស់ខ្លួនយើងយើងត្រូវតែខ្លួនឯងជាអ្នកកំណត់នេះបើសិនជាយើងគិតខុសម្ដងគឺខុសអស់មួយជីវិតហើយគ្មានអ្នកណាដឹងពីតម្រូវការខ្លួនយើងជាងខ្លួនយើងឯងនេះបើសិនជាអ្នកនាងចង់និយាយអីអ្នកនាងនិយាយមកណាមិនដាក់ក្នុងចិត្តទេនិយាយមកឲ្យបានធូរអារម្មណ៍សួស្ដីដល់អ្នកនាងអូយមើលទៅស្អាតអត់ទេមើលចង់ស្គាល់នេះលោកធីរៈមកវត្តទៅត្រូវស្អាតទាំងព្រមអញ្ចឹងឯងមិនដូចអ្នកខ្លះធ្វើដល់ប៉ូលីសមកវត្តសំបីតបាយមកចានសាក់អមៀនផងអូគឺខ្ញុំមិនបានតាំងចិត្តទៅមកវត្តទេខ្ញុំបានទៅរកអ្នកនាងដល់ផ្ទះតែចៃដល់នេះខ្ញុំសាយប្រាប់ថាអ្នកនាងមកវត្តអញ្ចឹងហើយខ្ញុំក៏តាមមករកដល់វត្តតែម្ដងទៅមិនបានត្រៀមចិត្តទេបាទអញ្ចឹងខ្ញុំសុំយកចង្ហាន់ទៅប្រគេនព្រះសង្ឃសិនឯងអ្នកទាំងពីរនិយាយគ្នាអ្នកនាងលោកឆាប់អង្គុយមកខ្ញុំមានរឿងច្រើនណាស់ទៅសួរលោកលោកត្រូវឆ្លើយគ្រប់សំណួររបស់ខ្ញុំហាមបាត់សុំបីតែម៉ាត់នេះត្រូវឆ្លើយប្រាប់ខ្ញុំឲ្យត្រង់នេះហើយហាមកុហកសុំបីតែម៉ាត់ព្រោះទីនេះវត្តបើសិនជាហ៊ានកុហកប្រកាសជាបាបហើយបើឆ្លើយមិនចេញសំណួរដែលខ្ញុំសួរទេអាចងក់ក្បាលជាសញ្ញាក៏បានដែរអូខេនេះត្រៀមខ្លួនណាខ្ញុំសួរឯងនេះលោកមានចិត្តទៅលើអ្នកនាងដសាមែននេះមិនមិនឆ្លើយគឺណាហើយនេះខ្ញុំឆ្កល់លោកដល់ហើយហេតុអីក៏លោកប្រឆាំងចិត្តខ្លួនឯងហេតុអីកំសាកមិនហ៊ានសារភាពលាក់ក្នុងចិត្តនឹងគេដឹងដែរមែននេះនេះឆ្កល់ដល់ហើយទៅបាញ់ចោលចាប់ចោលមានភាពខ្លាហានណាស់គ្រាន់តែសារភាពរបស់ស្នេហាប៉ុណ្ណឹងឆ្លើយមិនចេញណែប្រយ័ត្នតែគេយកបេះបាត់ហ្នឹងតិចបាក់ទឹកភ្នែកជូតក្បាលជង្គង់ស្ដាយក្រោយនៅថ្ងៃណាមួយមិនខានទេប៉ិតមែនហើយ
លោកធិរៈនេះពិតជាកំសាកខ្លាំងណាស់ដឹងទេថាអូរិះសានេះចិត្តបានតែគេហើយណាស្រឡាញ់គេមិនហ៊ានសារភាពប្រាប់គេចាំមែនលោកធិរៈនេះគាត់តាចានស្រាប់ព្រាមបាត់ព្រាមមកនួនមេយតនាមិនប្រាប់គ្នាសោះមកពីខ្ញុំមើលទៅឃើញនាងរក្សាមើលទៅគាត់ដូចអត់ចូលចិត្តខ្ញុំមកខ្ញុំខ្លាចតែពេលសារភាពទៅគេអត់ស្រឡាញ់ខ្ញុំខ្ញុំខ្មាស់គេទុកមុខរកគ្នាល្អជាងអូយនេះលោកពិតជាប្របាក់និយាយគ្នាមែនលោកមានដឹងហ៎ឥឡូវនេះមានគេពេញចិត្តនាងរក្សាហើយគេនឹងចូលស្ដីនឹងក្នុងពេលឆាប់ឆាប់ហ្នឹងហីតែឥឡូវនេះនាងរក្សាកំពុងតែគិតពិចារណាណោឃើញហ៎គាត់ខ្ញុំនិយាយប៉ុណ្ណឹងបេះដូងលោកចុកចាប់ស្ទើរធ្លាយជាមខាងក្រៅចុះតម្រង់រឿងនឹងខ្លាចជាការប៉ុនគេការបាត់តើលោកឈឺចាប់ប៉ុណ្ណាឥឡូវអញ្ចេះចង់ពឹងឲ្យខ្ញុំជួយអត់ខ្ញុំមានវិធីនេះនេះនេះពិតជាចង់ជួយខ្ញុំមែនអីតែគេថារឿងស្នេហាគ្មាននរណាជួយយើងក្រៅពីយើងខ្លួនឯងទេណាតែខ្ញុំពិតជាគាត់មានភាពក្លាហានព្រោះវាពិតមែនតែបើសិនជាយើងជួយខ្ញុំពិតមែនណាខ្ញុំអរគុណខ្លាំងណាស់ទោះពួកយើងមិនដែលស្គាល់គ្នាពីមុនមកប៉ុន្តែពេលដែលពួកយើងនិយាយជាមួយគ្នាយូរយូរទៅខ្ញុំមានអារម្មណ៍ថានាងដូចជាបងស្រីរបស់ខ្ញុំអញ្ចឹងជួយបានតែលើកដកដៃជាងសិនបានទេអញ្ចឹងក៏ល្អដែរព្រោះខ្ញុំមានបងប្រុសឯងបងកំភៃណាប្អូនស្រីម្នាក់នេះនឹងជួយបងរហូតដល់ដង្ហើមចុងក្រោយបងមិនបារម្ភទេខ្ញុំមិនអោយបងថ្លៃដល់ល្អរបស់ខ្ញុំបានទៅលើអ្នកផ្សេងក្រៅពីបងប្រុសខ្ញុំទេអរគុណណាបងស្រីខំតែគិតប្តេះប្តាសខ្ញុំនេះតាមពិតអ្នកនាងនីឡាមិនត្រឹមតែមានសម្រស់ស្រស់ស្អាតប៉ុណ្ណោះទេថែមទាំងចិត្តល្អទៀតផងតែប៉ុណ្ណេះអរិសានិងលោកធិរៈពិតជាមិនអាចបែកគ្នាបានទៀតទេ